គ្រូស្ដាប់ហើយប៉ុន្តែចង់ស្ដាប់ផ្ទាល់តើទឹកដៃប៉ុណ្ណាហើយគ្រូត្រូវថែមឯទៀតបាទប៉ុន្តែសារភាពឲ្យហើយគ្រូអាខាងកេះចំបៃនេះគ្រូមិនប្រកែទេព្រោះគ្រូធ្លាប់ឃើញមិនថាលើកទឹកចិត្តទេនិយាយប៉ិតណាហើយចិត្តមានកម្លាំងចិត្តគឺទឹកដៃចំបៃរបស់ចិត្តគឺល្អខ្លាំងបាទហ្នឹងហើយលើកទឹកចិត្តបាទហើយដល់ឡែកពាក្យពេចយ៉ាងណាទៀតចាំខ្វះអីផ្សេងទៀតព្រោះចំបៃវាមិនមែននៅតែលើកកេះនេះមួយមុខទេវាត្រូវផ្សំគ្នាអញ្ចឹងចាំលោកគ្រូនឹងប្រាប់ថែមទៀតតោះឥឡូវសាកឲ្យលោកគ្រូស្ដាប់មកប្រាវไปខ្ញុំធ្លាប់ស្ដាប់ដឹងតែរស់អានេះគាត់យើងស្ដាប់ដឹងថាចៅចិត្តមានលំនាំច្រើនប៉ុន្តែទោះបីជានៅកន្លែងណាតាក់ខ្លះអីតិចតួចក៏ពិតមែនប៉ុន្តែដល់ពេលយូរទៅគឺថាកំចោលចៃបៃណាដូចលោកគ្រូជិះកំហុសចោល20ឆ្នាំដល់ពេលហ្នឹងទៅស្មើនឹងកកាកេកៃឡើងវិញហើយអញ្ចឹងកំចោលថ្ងៃណាក៏ដោយអង្គុយធ្វើម៉េចព្រលឹមឡើងកាន់ចៃបៃឲ្យបាន15នាទីទៅកន្លះម៉ោងអាយើងចេះនឹងទៅវិញទៅមកទៅវិញទៅមកហើយកុំភ្លេចស្ដាប់ចាស់ចាស់ដោយតាបថាវតាអីហើយយកលំនាំពីគាត់បាទបាទឥឡូវទឹកដៃចៃបៃរបស់ចៅចិត្តថែមថយតិចទួចប្រាប់មានវិធីរកន្លែងថែមតិចទួចគឺទៅហើយបានហើយដល់ឡែកចុះពាកបាត់ព្រោះចៃបៃវាស៊ីជាមួយនឹងបាត់វាមានបាត់សំពងផាត់ជាសំពងខ្លំអញ្ចឹងណាក៏រៀបអីអញ្ចឹងទៅបាត់គឺត្រូវតែមានលើកមានឡើងមានចុះហើយឲ្យច្បាស់បាត់បាទឧទាហរណ៍ថាអត់និយាយថាតាបថាគាត់ជឿចេះខ្ញុំបាទចាត់ចែងពីមយូលវងកាលប្រអងទ្រង់រៀនរត់ទៅអាហ្នឹងណាអាយកបន្តិចទៅណាតទៅយើងយកលំនាំនឹងគាត់បានហើយទីថាខ្ញុំបាទចាត់ចែងពីមយូលវងកាលប្រអងទ្រង់រៀនរត់ទៅដល់ពេលយើងយកមកឆ្នៃវិញឥឡូវសូមជួបនឹងចៅឲ្យចិត្តសូមពិនិត្យខាងបត់ចបៃអើយឃើញហើយវាទៅទៅហ្នឹងបាទបាទយើងយកលំនាំគាត់ហ្នឹងមកអស្ចារ្យមែនតើដូចចឹងកណ្ដាលអីគឺមានបងស្រីប្អូនស្រីស្រឡាញ់ចបៃលបៃរុនទឺដែលបានហៅចៅឲ្យចិត្តមិនមែនចិត្តទេតាំងពីកំពុងស្ពឺអើយអញ្ចឹងណាបាទអានឹងបត់ឥឡូវលោកគ្រូចង់ដឹងថាចៅចិត្តយកអានឹងបាននៅយកបែបបត់បោះដូនតាយើងបាននៅហើយបែបគាត់ច្រើនប៉ុន្តែយើងឧទាហរណ៍តែប៉ុណ្ណឹងតាចៅចិត្តនឹងចាប់អីឧទាហរណ៍ថាឥឡូវអង្គុយអញ្ចឹងចង់ឲ្យចៅចិត្តជ្រៀងថាជួបគ្នាយ៉ាងម៉េចអីយ៉ាងម៉េចមកពីណាអីយ៉ាងណេះនិយាយសេចក្ដីចិត្តចុះថ្ងៃនឹងចៅចិត្តត្នេមកមានគ្នាបានជួបលោកគ្រូសុកគានឹងជំទាវបងប៉ុន្តែថ្ងៃនឹងបានជួបតែម្ដងជាពិសេសបានជួបលោកគ្រូសុកគាអាយដល់ក្នុងចិត្តយូរទៅហើយណី
េញរាល់ថ្ងៃនឹងធ្លាប់ស្ដាប់អាយ៉ៃលោកគ្រូនឹងស្ដាប់យបៃសណ្ដានញាតប្រុសស្រីឥឡូវនឹងយើងជួបគ្នាផ្ទាល់អបបានស្គាល់លីលោកគ្រូក៏ប៉ុនថ្ងៃនឹងមកដល់ផ្ទះបងស្រីពេលតិចនិចក្នុងការច្រៀងបើសិនជាក្មួយច្បាស់អាចបៃនេះហើយណាបាទក្មួយច្បាស់បត់ទៀតណាកុំសូវខ្វល់ពីនេះបាទតែកាលណាខ្វល់ពីនេះបាយអារម្មណ៍បាទអញ្ចឹងឲ្យយើងរកនឹកឲ្យបានជួនមុនឧទាហរណ៍ចេះឥឡូវលោកគ្រូថាលោកគ្រូមិនប្រកែខាងដេញបៃទេប៉ុន្តែលោកគ្រូធ្វើបង្ហាញបាទឥឡូវមុននឹងច្រៀងពីយិនសិនយើងត្រូវដឹងថាយិនសិនហ្នឹងយ៉ាងហោចណាស់យិនសិនហ្នឹងប៉ៅកម្លាំងយិនសិនហ្នឹងជួយសម្រួលសុខភាពយ៉ាងម៉េចខ្លះអ្នកដែលឈឺសរសៃសរសងទល់លិមួកទល់ផោមយល់ទោះណានិយាយអញ្ចឹងណាយើងដឹងថាយិនសិនហ្នឹងមកពីប្រទេសកូរ៉េពេលញ៉ាំទៅម៉េចរសជាតិមានទឹកឃ្មុំមានអីអញ្ចឹងទៅអឺរសជាតិជាប់មាត់អត់ប្របាញ៉ាំទេទាំងចាស់ទាំងក្មេងតែយើងនិយាយថាប៉ុណ្ណឹងយើងដឹងមុននឹងច្រៀងពីអីមួយត្រូវដឹងជុំវិញនឹងទាំងអស់ហើយប្រែទុកនឹងចាត់គិតទុកមុនដើម្បីយើងយកមកដាក់ថាថាហើយចំណុចមួយទៀតកុំឲ្យប្រញាប់ច្រៀងមិនប្រញាប់ទេហើយផ្ដោតអារម្មណ៍តែមួយគត់ទោះបីភ្នែកយើងមើលគេក៏ដោយគឺកុំមើលគេឲ្យវិភាគគេតែវិភាគបែរអារម្មណ៍ឲ្យមើលមុខគេមែនប៉ុនខួរក្បាលយើងកំណាប់ត្រូវរត់ឆ្លងកាត់ខួរក្បាលយើងរហូតបាទកំណាប់ត្រូវរត់ឆ្លងកាត់ខួរក្បាលយើងរហូតបើជាមកមាត់ឲ្យមាត់ថាអញ្ចឹងខួរក្បាលយើងដល់នេះយើងគិតដល់នេះមាត់យើងទៅថាទៅនេះបាទដោយយើងអានកាសែតអញ្ចឹងភ្នែកយើងដល់នេះមាត់យើងថាណែឡើយបាទអញ្ចឹងបានយើងដាក់ពាក្យតលាក់អីដល់លែងខាន់ខាន់ណារបៀបគេធ្វើបាទហើយអានេះវាមិនមែនថាធ្វើអញ្ចឹងបានគ្រប់គ្នាត្រូវវឹកហាត់ខួរក្បាលយើងដូចយើងលេងសៀកអញ្ចឹងអូននៅក្មេងហ្នឹងយើងនៅក្មេងយើងលោតយើងដលាតយើងទាញកថាជើងដល់ដីយើងទាត់ដល់លើទុនខ្លួនពុតហ្នឹងមិនខ្មិចគឺពីក្មេងទៅបាទវឹកហាត់ខួរក្បាលដោយកាយយើងចឹងដោយរាងកាយហ្នឹងបើកាលណាយើងវឹកហាត់ច្បាស់អាហ្នឹងហើយកាលណាចេញមកតោចេញមកតោចេញមកតោមកចាចាពីអូតូវារីផ្លិចទៅតាមហ្នឹងអញ្ចឹងអូននៅក្មេងលោកគ្រូនៅតែគិតថាអូនខ្លាំងបាទអូនខ្លាំងបាទហើយកុំតូចកុំអាលតាន់បាត់ទៅចិត្តធ្វើមិនបានដូចគាត់ធ្វើមិនបានដូចចាស់ចាស់ណាវាមិនមែនមួយថ្ងៃទៅភ្លាមទេអូនបាទជឿជឿបងក៏គិតថាពេលខ្លះលោកគ្រូអត់សូវហ៊ានមើលខមមិនទេដូចតែយើងខំប្រឹងគាត់អត់យល់ទូនកាគាត់ខមមិនមកបាក់ទឹកចិត្តបាក់ទឹកចិត្តនេះបាក់ទឹកចិត្តហើយពេលខ្លះគាត់គិតថាគាត់ខមមិនជួនកាគាត់វងវែងមកផាំងអញ្ចឹងគាត់ខមមិនគាត់ភ្លេចគិតថាគ្នាកំពុងរៀនឧទាហរណ៍ថាស្វាចេះយកដីសសរសេរសេរពាក្យកាចាកាក៏នៅគ្នាសេរកវាតិចថាស្វាសរសេរកាអញ្ចឹងគាត់ខំមកអួតដែរថាស្វាទេមែនមនុស្សណាបើមនុស្សចាំឲ្យគ្នាសរសេរវាស្មើឆាញ់អានេះស្វាតាស្វារសេរប៉ុណ្ណឹងយកហើយអញ្ចឹងយើងណៃពុងខំរៀនទៅខំរៀនប៉ុណ្ណឹងយកសិនមកថ្ងៃទៅមុខវានឹងល្អអញ្ចឹងបើយើងមកដល់ខមមិនថាងជាងដូចឈួតអញ្ចឹងខំជាងដែរនេះមកបរៀនគេដូចឈួតអញ្ចឹងខំមកបរៀនដែរអញ្ចឹងមកនេះអត់ចេះហើយបានខំមករៀនហ្នឹងហើយឥឡូវនេះក្នុងនាមអ្នកចេះតិចប្រាប់អ្នកទៅទៅចង់ចេះហ្នឹងហើយឥឡូវទៀតថាយើងនិយាយពីយិនសិនហើយចង់ជួនទៅថាយិនសិននេះល្អចេះមួយចេះពីរចេះបីចេះបីទៀតណាជួយឲ្យយើងដើររសាយអញ្ចឹងយើងក៏រកពីអីមួយដែលជួននឹងរសាយទុកឲ្យហើយចា៎រកពីអីដើម្បីជួននឹងជួយនឹងរសាយអាចដៃរាល់ថ្ងៃណែបានពីរអញ្ចឹងបើគេទៀតតែចង់ថាយិនសិនមូលរសាយគេថាអីបន្តិចចង់ថាឲ្យថាណាប៉ិនបាយថាអីចោះអីចេះឥឡូវឲ្យច្រើននេះទេទៅចៅចិត្តទើយគិតឲ្យច្បាស់ស្ដាប់ឲ្យណាស់ពាងចបៃក្មួយក៏ហាត់បានប្រមាណថ្ងៃពូក៏រៀនសាថ្មីចបៃអីលូវបានជួបគ្នាអរគុណម៉ាក់អ៊ីអ៊ីយកចៅចិត្តមកជួបពូសុកគីអើ
ចិត្តតៃអើយចិត្តយើងមកជួបគ្នាសុខគៀខានរៀនចុបៃយូខែថ្ងៃក៏ប៉ុន្តែចង់ជួននេះក៏មិនមែនប៉ាកែខ្លាំងដែរមិនប៉ាកែតែចុបៃទេសពថ្ងៃពូបានទាំងជ្រៀងអាយ៉ៃហេតុនេះបើចុបៃប្រហែលប៉ាកែដូចក្មួយប្រហែលជាជួយពូសឹងអីបើសិនជាពូប៉ាកែដូតន្ត្រីចុបៃពូមិនសូវវឹកវើទេឥឡូវឧទាហរណ៍បាញ់មិញពូសូមបំពេញឲ្យក្មួយសិនហើយក្មួយឲ្យពូធ្លាប់នៅតែស៊ីទីអិនឥឡូវច្រៀងពីយិនសិនឲ្យម៉ាក់អ៊ីអ៊ីថាយិនសិនហ្នឹងយ៉ាងម៉េចដែរសណ្ដានឪម៉ែជួយស្ដាប់គ្រប់ទាំងទីអើបើចង់ច្រៀងរៀបរាប់ពីយិនសិនម៉ាំងអ៊ីអ៊ីថាមានជាតិទឹកឃ្មុំមានជាតិថ្នាំសម្រួលសរសៃជាវីតាមីនផងយើងអាចពិសាបានសណ្ដានបងប្អូនរៀងរាល់ថ្ងៃអើមិនថាតែក្មេងចាំងអីដូចជាប្អូនដែលរៀនចប៉ីរៀនសាលាក្តីក៏អាចហូបយិនសិនម៉ាក់អ៊ីអ៊ីបានទុលលីមួអុជាតិអាក្រក់ជាតិពុលលីមួទុលនៅមិនសុកអាទុលនឹងពិតជាមិនសនុកអង្គុយសំកកនៃមុខកៃជូអាទុលលីមួហ្នឹងបើបដោយឲ្យវាទុលយូយូមិនថាក្មួយមិនថាពូច្បាំងជាចោលលូនឹងអស់គ្នាងាយយើងធ្វើបែបអញ្ចឹងណាយើងរៀបរាប់មួយជុំហ្នឹងយើងយកពីណាមុខទៅពីណាក្រោយប៉ិនលោកគ្រូមិនទាន់ល្អថាល្អអីទេណាមិនបានប្រេអីច្រើនទេគាត់ឲ្យក្មួយកុំឲ្យថាអេក្មួយគាត់ថាងចប៉ៃបាក់រៀនណាពូមើលទៅបែបខ្ញុំឈប់រៀនណាលោកគ្រូពេលលោកគ្រូច្រៀងខ្ញុំភ័យមែនតើភ័យមែនភ័យខ្លាចជួនភ័យថាអូលោកគ្រូដាក់អីគេនៅមុខទៀតចេះអូជួយរកគ្នាចេញពីអីចេះតែខ្ញុំមិនចេះគិតគិតចេញឲ្យគេមកទៀតចេះជួនជួនមួយខ្ញុំលើលោកគ្រូថាបាក់ដៃហើយតសៃតសៃហើយអីគេទៀតកៃយ៉ៃអីយ៉ាងទៀតណាខ្ញុំអូលោកគ្រូចេញអីគេចេះមានអរមកភ័យអាជាថាបើយើងចង់ជៀងឥឡូវមិញមិញខ្ញុំជៀងឯងទៅទាំងអស់ណាឥឡូវខ្ញុំជៀងចង់និយាយថាជួនមួយដៃជួនមួយដសៃណាជៀងណាយិនសិនពិសាបានរាល់ថ្ងៃស្រួលដសៃទាំងលើទាំងក្រោមអើយឃើញទេវាទៅជួនគ្នាអាពេលកែចប៉ៃយើងរកនឹកសិនថាយើងថាឲ្យទៀតអញ្ចឹងក៏ខ្វល់វាវាមិញស្រួលដសៃទាំងលើទាំងក្រោមមិនបានពូដាក់ក្រោមមិញពូបានយកស្រួលដសៃទាំងលើទាំងក្រោមមិញពូថាក្រោមលើទៅបាទពូថាក្រោមហេតុអីពូគិតដល់ផោមបាទមែនទេបាទគិតដល់យិនសិនជួយដល់ផោមចាំមើលពូថាអញ្ចឹងហ៎យិនសិនប៉ាកែលោកពុកលោកម៉ែហូបបានរាល់ថ្ងៃស្រួលតសៃទាំងលើទាំងក្រោមមិនថាទុលលីមួកមិនថាទុលផោមទាំងលើទាំងក្រោមបានទាំងអស់គ្នាអើយមិនបានពូថាគ្នាបាទពូថាពាក្យគ្នាមួយពូទៅរកមួយទៀតហើយថាអីទៀតបាទគ្រប់វ័យគ្រប់ជាតិអើយហូបបានអត់ប្រកាន់ណាអើយចោលជួលមួយសិនណាបើយើងរត់ឃើញណាមិនថាថ្ងៃអាទិត្យមិនថាថ្ងៃច័ន្ទបងអើយមិនថាថ្ងៃអង្គារពូមកជួលវិញហ្នឹងណាគ្រប់គ្នាមិនហ្នឹងមកជួលមួយអង្គារវិញយើងឡងម្លែងខ្លះយើងអត់នេះយើងចុបៃវាអាចមានលក្ខណៈឲ្យយើងកិច្ចមួយដូចពូមិញថានឹកអត់តន់យើងកិច្ចមួយថាថ្ងៃអង្គារអើយបងប្អូនទាំងអស់ពិតជាដឹងអត់តន់ជួលនេះណា
ថាយិនសិននឹងល្អណាស់លោកមីងមីមកទៅយាវិញឥឡូវស្ដាប់ចៅចិត្តក៏ដូចសុខគីមិនមែនព័ត៌មានផ្សាយពាណិជ្ជកម្មមួយម៉ាក់អីអីក៏ប៉ុណ្ណេះនេះជាប្រធានបទខ្ញុំអ្នកហូបខ្ញុំដឹងប្រកាសព្រោះដូចជាអ្នកចបៃបើច្រៀងហើយបានដឹងកុំរំពឹងរកជួនឬអីអើយតលតាដឹងថានឹងឯងជាអវ័យដឹងគ្រប់ប្រធានបទជុំវិញប្រធានបទនឹងទើបចាប់ចង់ជួនចបៃស្ដីទៅវាមិនងាប់ជួននិយាយពីអីកខដល់អរៀបវាមកហើយចាប់ជួនមានក្បួនរបស់គេមិនថាលោកតាប្រាជួនលោកតាណៃលោកតាណេតពេសិតតែមានក្បួនរបស់គេមកពីបុរាណប៉ុន្តែកំញាប់ពេកប្រយ័ត្នរនឹកជួនមិនបានអើយចឹងមែនណាបើសិនជាប្រកែចប៉ៃដូចអូនអញ្ចឹងចប៉ៃយើងលើកឡាត់កាត់ចោលឲ្យគាត់ថាហោះយើងដាក់ពាក្យហ្នឹងបាត់អីសពងខ្លោសពងហ៎បាទហើយសពងខ្លោមិនសពងខ្លោទៀតឬក៏ចាប់ពីលើចាប់ពីក្រោមទទួលពោះបាត់ខុសគ្នាលោកទៀវណាកន្លែងណាកន្លែងណាដាក់អត់ចូលអត់ចូលទេណាខ្ញុំអត់ចេះខ្ញុំដល់ស្ដាប់ព្រោះបាទនេះអីជួនកាលនេះអានេះដំនេះអានឹងអាចស្រែកបានអេអីប្អូនណាអីអើយប្អូនឥឡូវយើងរៀនពីចាប់ចុងជួនប្អូនណៃប្អូនគិតបត់បែបនៃចប៉ៃទៀតណាបត់បែបនៃចប៉ៃប្អូនច្រៀងហើយបត់ណាប្អូនទៅតែប្រេដៃអើយបើប្អូនមិនលោកប្អូនមិនលៃប្អូនមិនរេប្អូនមិនឆ្នៃប្អូនអើយកុំភ័យថាចប៉ៃច្រៀងកើតបានអើយបើយើងអត់លៃអត់លោកអត់អីទេច្រៀងបានទេព្រោះมันស្រួលប្រមាណនេះណាលោកគ្រូបែបទៅចប៉ៃត្រូវការដង្ហើមវែងណាបាទកន្លែងខ្លះត្រូវវែងគ្រូចាំចិត្តចៃទៅវិញស្ដាប់លោកតាបថៅខ្លះថែមទៀតបាទដាក់ឲ្យយកស្ទីលគាត់សំខាន់ឲ្យចាំពាក្យគាត់ទាំងអស់រឿងយល់វងគាត់ជើងនឹងចាំពាក្យគាត់មួយហើយយើងយកមកជើងជើងយូរចេះបាត់បាទកុំអាតាន់បាយខ្លួនឯងក៏បានដែរព្រោះអំបាយខ្លួនឯងពិបាកហើយគ្រូធ្វើនេះមិនតាន់ល្អណាបាទតាន់ល្អទេដោយសារអីខ្ញុំនិយាយឲ្យថាអ្នកដែលល្មមល្មមបរៀនគ្នាអ្នកកំពុងចង់ចេះតែបាទអញ្ចឹងប្រហែលជាមានមេរៀនក្រោយទៀតលោកគ្រូនឹងប្រាប់បន្តបន្តទៀតអត់ខ្វះកន្លែងបរៀនទេយើងមានក្លេក្លេក្លេអានេះគ្រាន់តែសរុបសិននេះបន្តិចទៀតគ្រូនឹងចាប់ឲ្យអណៃពីកដល់អកប្រកបមកអីខ្លះខប្រកបមកអីខ្លះក៏ឲ្យរបៀបជួចង់ជួនរមិចឥឡូវអីដែលលោកគ្រូចង់ប្រាប់ស្ដាប់ពីចាស់ចាស់គាត់ជាងពីពិសេសលោកគ្រូបើសិនណែយកផ្លូវលោកតាបថាស្ដាប់តាបថាកុំញាប់មើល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 ចាំពីគាត់ទៅថាខ្ញុំបាទចាត់ចែងពីមយូលវងកាលប្រអងត្រង់រីយនរតឺយយេគាត់អើយអាហ្នឹងខ្លាចយកអាហ្នឹងអត់បានបើយកអាហ្នឹងអត់បានគឺយើងធ្វើបាត់អត់ត្រូវមានន័យថាចុះទៅយើងអត់បាត់បាទតរៀនយកហ្នឹងព្រះអង្គចេះសិលវិជាសັດពិតជាបច្ចុប្បន្នបាន18ឃើញ8នៅជាមួយនឹងអីសីតាបឋមសិក្សារៀនបាលីអើយអាតលាក់លាក់ក្រោយມັນលាក់ចោលប្រយប្រយអញ្ចឹងអញ្ចឹងដូចលោកគ្រូប្រាប់អញ្ចឹងខ្ញុំប្រាប់អញ្ចឹងយើងទៅរកពីតាតាឧទាហរណ៍ថាសំទោទិរបត់កំពុងធំជំរំចិត្តទៀតគេជិងលោកតាសមុទ្រក៏ជាងនេះគឺសំនាងយ៉ាងចំណានពីក៏ជាងអញ្ចឹងណាហើយយើងចាំបាត់ហ្នឹងហើយថ្ងៃក្រោយយើងយកមកឆ្នៃមកថ្ងៃនេះបានជួបនឹងម៉ាក់អ៊ីយើងចបៃទាំងពីររីករាយចិនបាឃើញយើងចេះបាត់ហ្នឹងណាបាទ
បានទាំងរៀនសូត្របានទាំងសិក្សាម៉ាំងអ៊ីអ៊ីឲ្យលុយទៅសាលាដូចទេវតាជួយជីថ្មីហើយជាងទៀតអ្នកស្រុកបោសែតខេត្តកំពង់ស្ពឺឃើញគាត់ជាងនៅកំពង់ធំមិនយើងមកឆ្នៃកំពង់ស្ពឺហើយសុំទោសម្ចាស់បាត់មែនខ្ញុំចង់បញ្យលឲ្យអូនដឹងថានៅពេលដែលអ្នកចេះបត់ហើយអ្នកចង់យកមកឆ្នៃក៏បានដែរអូខេចាំចាត់មានអីសួរគ្រូបានមានអីសួរអត់អរគុណចាអត់អីសួរទេចេះអស់ហើយវាមិនចេះអីកុំឲ្យតានតឹងពេកឲ្យញោះចាំចាត់លេងនេះចេះអស់នៅនៅគ្រូនៅប៉ុន្តែដឹងថាធ្វើអីអត់បានធ្វើអីអត់រៀនចាប់ចង់ជួនរៀនចាប់ចង់ជួនប៉ុន្តែឥឡូវទៅផ្ទះវិញគ្រូប្រាប់ថាធ្វើគេមុនហ្នឹងបាទអើយឃើញតែមើលមុខគ្រូសោះហើយមើលឲ្យស្ដាប់ទៅໄປរឿងមយលវងរបស់មយលវងតាមដៃហើយធ្វើម៉េចទៀតឲ្យរៀនអឿនតាមគាត់រៀនអឿនណាបាទអឿនបាទអឿនបាទហើយទៅវិញធ្វើម៉េចអានសភៅឲ្យច្រើនបាទយល់ណាអានសភៅជាពិសេសបើមានសភៅកំណាប់ទិញយកទៅអានចាំម៉ៃឲ្យលុយចូលបណ្ណាគារទិញសភៅរកសភៅកំណាប់ទៅវិញហ្នឹងណាបាទរកសភៅកំណាប់ຕົងគួយអានជាពិសេសបត់កាកកតេក៏ដោយបត់ព្រមមកគិតដោយហ្នឹងទៅពេលយើងចាំទៅចង់ជួនវាឲ្យមកយើងចា៎